អាកូនជ្រូកចឹងបើយើងជាអ្នកទៅទិញចាំវិញក៏ទិញចាំបើសិនឲ្យចំណីបាច់ទិញចាំអត់ធំទេចាំមិនឡើងទេវាខ្វះហារូបត្ថម្ភទៅពីទូចមកចឹងបានជ្រូកក្រុមហ៊ុនពេលខ្លះពូជមិនល្អជាងយើងហ្មងទេតែបានគេថែបានល្អខ្ញុំសុំបន្ថែមចំណុចដែលខ្វះខាតរឿងហ្នឹងជារឿងដែលធំហើយពុកម៉ែបងប្អូនច្រើនតែខ្វះខាតបាទទី1ការថែទាំកូនជ្រូកនៅក្នុងពេលបើកដោះនិងការថែទាំកូនជ្រូកផ្ដាច់ដោះកូនជ្រូកឬក៏ជ្រូកធំអីជ្រូកគឺខាតត្រង់ចំណុចហ្នឹងបើយើងអត់ចេះថែជ្រូកនឹងក្រិនត្រង់ចំណុចហ្នឹងបាទជ្រូកអត់ធំត្រង់ចំណុចហ្នឹងត្រង់អាពីរដំណាក់កាលហ្នឹងបាទអញ្ចឹងបានយើងឃើញថាពេលខ្លះកូនជ្រូកវគ្គខ្លះមិនធំលឿនម៉េះអាវគ្គនេះមិនអត់ធំអញ្ចឹងវាយ៉ាងម៉េចបាទបងប្អូនណាការអ្នកដែលមានមេជ្រូកត្រូវចាំខ្ញុំថាកូនជ្រូកចាប់ផ្ដើមខ្វះទឹកដោះចាប់ពី15ថ្ងៃឡើងទៅបាទហើយអ្នកចិញ្ចឹមមួយចំនួនគាត់អត់ចឹងទេគាត់តបដាច់ដោះបានគាត់ដាក់ចំណីឲ្យស៊ីបាទស្អីមកបើសិនជាជ្រូកនឹងកូនច្រើនទៀតចាប់ពី7 8ឡើងគឺខ្វះហើយពុកម៉ែបងត្រូវសម្គាល់ថាកូនជ្រូកចាប់ពី15ថ្ងៃឡើងចាប់ដើមរើសចំណីចាប់ដើមរើសអីស៊ីផ្ដេសផ្ដាស់យើងគិតមើលមនុស្សយើងកូនតែមួយជ្រូកកូនប៉ុន្មានអញ្ចឹងបើសិនជាកាលណាវាទទួលទឹកដោះមិនគ្រប់គ្រាន់ណាពេលយើងផ្ដាច់ដោះមកពុកម៉ែបងប្អូនជ្រូកនឹងក្រិនហើយបានជ្រូកក្រុមហ៊ុនគេយកមកចិញ្ចឹមមិនគូល្អម៉េះធូរម៉េះគេដាក់ចំណីឲ្យស៊ីតាំង7ថ្ងៃអញ្ចឹងមានន័យថាពេលដែល15ថ្ងៃកូនជ្រូកមិនបានទទួលអាហារូបត្ថម្ភគ្រប់គ្រាន់ទេបើសិនពុកម៉ែបងប្អូនមិនបានផ្ដល់ចំណីឲ្យវាកូនជ្រូកយើងសម្គាល់មើលបើសិនពីយើងចាប់ពីកើតមករហូតដល់15ថ្ងៃវាឆ្លោះលឿនណាស់ឡើងលឿនណាស់ប៉ុន្តែ15ថ្ងៃឡើងមកចាប់ដើមនៅមើលទៅនៅដែលនៅថេអត់ធំហើយវាចាប់ដើមដើររើអីស៊ីផ្ដេសផ្ដាស់មែនទេអញ្ចឹងវាឃ្លានខ្ញុំប្រាប់ចែហើយដឹងបានដាក់នៅឯងបានដាក់នៅបាទចេះរើសនៅចេះស៊ីនៅបាទបើឯងធ្វើអញ្ចឹងដូចចិញ្ចឹមវាតាំងពីពេលហ្នឹងមកបាទចិញ្ចឹមវាតាំងពីខ្ញុំមានកសិករម្នាក់ដែលគាត់នៅខេត្តកំពតខ្ញុំប្រាប់គាត់ឲ្យធ្វើដូចបងអញ្ចឹងឲ្យដាក់ទាំងមេដាក់ទាំងមេផងដាក់ទាំងកូនផងបាទមានន័យថាពេល15ថ្ងៃហ្នឹងគាត់ដាក់មួយថ្ងៃមួយថ្ងៃ1គីឡូចំណីកូនជ្រូកនេះមានន័យថាឲ្យគាត់ឲ្យមេស៊ីកន្លះគីឡូកូនស៊ីកន្លះគីឡូ7ថ្ងៃអត់ចេះស៊ីទេ15ថ្ងៃឡើងបានចេះស៊ីតែបាយតិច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 ទៅហើយខ្ញុំប្រាប់បងថាកុំខ្លាចមេស៊ីបើមេស៊ីវាយកទៅផលិតទឹកដោះចាំកូនទេហើយមេក៏ឆាប់រយឈ្មោះដែរបាទអញ្ចឹងមានថារបៀបយើងចាំរាល់ថ្ងៃផ្អត់ទាំងកូនផ្អត់ទាំងមេអាមេប្រឹងផលិតទឹកដោះឲ្យកូនអាកូននេះប្រឹងដើររកស៊ីអញ្ចឹងបាទកូនជ្រូកអញ្ចឹងបើយើងជាអ្នកទៅទិញចាំវិញក៏ទិញចាំបើសិនឲ្យចំណីបាច់ទិញចាំអត់ធំទេចាំមិនឡើងទេវាខ្វះហារូបត្ថម្ភតាំងពីទូចមកអញ្ចឹងបានជ្រូកក្រុមហ៊ុនពេលខ្លះពូជមិនល្អជាងយើងហ្មងទេតែបានគេថែបានល្អបាទដូចបងនៅសាលាលេខ5នៅកំពង់ឆ្នាំងគេចូលចិត្តទិញកូនគាត់ដែរគាត់ដាក់ចំណីតាំង7ថ្ងៃឲ្យកូនជ្រូកស៊ីដល់អញ្ចឹងអាអ្នកចិញ្ចឹមគាត់យកទៅធំលឿនលូតលាស់លឿនគេចូលចិត្តទិញកូនគាត់បាទស្ដាប់តនេះចំណុចនេះជាចំណុចមួយដែលពុកម៉ែខ្វះហើយកូនជ្រូកតែក្រិនពីទូចហើយមិនបាច់ចាំប្អិនណាមកចាំធំទេស៊ីចំណីអស់តែចំណីទេនៅនឹងទូចនឹងអត់ធំហ្មងបាទ ជំរាបសួរពុកម៉ែបងប្អូនប្រជាកសិករចិញ្ចឹមសត្វទាំងអស់ខ្ញុំបាទឈ្មោះជួសុផាតជាប្រធានទីផ្សារនិងបច្ចេកទេសរបស់ក្រុមហ៊ុន CSC ពួកយើងបានត្រៀមខ្លួនរួចជាស្រេចដើម្បីចូលរួមក្នុងការដោះស្រាយបញ្ហាទាក់ទងទៅនឹងបច្ចេកទេសក្នុងការចិញ្ចឹមសត្វរបស់ពុកម៉ែបងប្អូនដើម្បីចូលរួមអភិវឌ្ឍវិស័យចិញ្ចឹមសត្វរបស់យើងឲ្យមានភាពប្រសើរជាងមុន។